អ្នកខ្លោមមើលអំពីអនីឲ្យបរដ្ឋខ្មែរតាមដានសកម្មភាពអភិវឌ្ឍត្រីកោណបន្តទៀតពីព្រោះការប្រកាសដកខ្លួនចេញពីគម្រោងនេះពីសំណាក់មេដឹកនាំបកកណ្ដាលអំណាចលោកហ៊ុនសែនមិនមែនមានន័យថាប្រទេសកម្ពុជាបានបញ្ចប់កិច្ចសហការគ្នាក្នុងគម្រោងនេះចប់សពគ្រប់ជាមួយលាវនិងវៀតណាមនោះទេអ្នកខ្លោមមើលសង្គមលោកសង្សានករណាប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាបើយោងតាមកិច្ចព្រមព្រៀង CLV ដើម្បីឲ្យប្រទេសកម្ពុជាអាចចេញពីគម្រោងនេះជាផ្លូវការជាស្ថាបពរលុះត្រាតែមានការយល់ព្រមពីវៀតណាមនិងលាវជាមុនសិនប៉ុន្តែបើភាគីទាំងពីរនេះមួយណាមិនយល់ព្រមនោះគឺមានន័យថាប្រទេសកម្ពុជានៅតែជាប់ក្នុងការអនុវត្តគម្រោងនេះជាមួយវៀតណាមនិងលាវដដែលលោកសង្សានករណាយល់ឃើញថាការប្រកាសដកខ្លួនពីគម្រោងត្រីកោណនេះគ្រាន់តែធ្វើឡើងដើម្បីបញ្ជាការតវ៉ាទាមទារពីពលរដ្ឋខ្មែរដែលអាចនាំឲ្យបាត់បង់ការគ្រប់គ្រងបកកណ្ដាលអំណាចតែប៉ុណ្ណោះដូច្នេះដើម្បីកុំឲ្យរឿងនេះក្លាយជាល្បិចនយោបាយបោកប្រាស់ពីអ្នកនយោបាយមានតែពលរដ្ឋបន្តតាមដានបន្ថែមទៀតអ្នកខ្លងមើលសង្គមរូបនេះបញ្ជាក់ថាបើរាជរដ្ឋាភិបាលព្រមដកខ្លួនចេញពីគម្រោងនេះដោយស្មោះត្រង់ព្រោះខ្លាចបាត់បង់ទឹកដីមែនមានវិធានការមួយចំនួនដែលរដ្ឋាភិបាលត្រូវអនុវត្តដូចជាការរឹតបន្តឹងច្បាប់អន្តរប្រវេសការដកដីសម្បត្តិសេដ្ឋកិច្ចដែលរដ្ឋាភិបាលធ្លាប់ប្រគល់ទៅឲ្យក្រុមហ៊ុនវៀតណាមគ្រប់គ្រងនិងការប្រកាសធ្វើឲ្យមុខភាពពីសំណាក់រដ្ឋសភាលើកិច្ចព្រមព្រៀងនេះជាដើមនោះទើបអាចឲ្យពលរដ្ឋទុកចិត្តបានរដ្ឋាភិបាលពិតជាមានបំណងដកខ្លួនចេញពីគម្រោងនេះដោយសុទ្ធចិត្តមែនមាត្រា22នៃកិច្ចព្រមព្រៀងស្តីការអភិវឌ្ឍរវាងកម្ពុជាលាវនិងវៀតណាម CLVDTA ចំណុចទី3ចែងថាកិច្ចព្រមព្រៀងនេះត្រូវស្ថិតនៅជាធរមានលុះត្រាតែបានបញ្ចប់ដោយការយល់ព្រមទៅវិញទៅមកជាលាយលក្ខណ៍អសរពីបណ្ដាភាគីពាក់ព័ន្ធមកទល់ពេលនេះភាគីលាវនិងវៀតណាមមិនទាន់ឆ្លើយនៅឡើយទេចំពោះការរៀបចំដែលបានធ្វើឡើងនៅមុនកាលបរិច្ឆេទនៃការបញ្ចប់កិច្ចព្រមព្រៀងនេះបទបញ្ញត្តិពាក់ព័ន្ធនានានៃកិច្ចព្រមព្រៀងត្រូវស្ថិតនៅជាធរមានសម្រាប់ការរៀបចំនោះរហូតដល់មានការបញ្ចប់សពគ្រប់ចំណែកឯចំណុចទី2មាត្រា22ដដែលបញ្ជាក់ថាក្នុងករណីភាគីមួយដកខ្លួនចេញពីកិច្ចព្រមព្រៀងនេះភាគីនោះត្រូវជូនដំណឹងជាលាយលក្ខណ៍អសរក្នុងរយៈពេល6ខែតាមផ្លូវការទូតហើយភាគី2ផ្សេងទៀតអាចអនុវត្តកិច្ចព្រមព្រៀងនេះបន្តទៅទៀតកាលពីថ្ងៃទី20ខែកញ្ញាឆ្នាំ2024មេដឹកនាំបកកណ្ដាលអំណាចលោកហ៊ុនសែនសម្រេចដកខេត្តមណ្ឌលគិរីរតនគិរីស្ទឹងត្រែងនិងក្រចេះចេញពីតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាលាវវៀតណាមចាប់ពីថ្ងៃទី20ខែកញ្ញាឆ្នាំ2024នេះតទៅលោកហ៊ុនសែនបញ្ជាក់ថាប្រទេសកម្ពុជាបញ្ចប់ការចូលរួមតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាលាវវៀតណាមចាប់ពីពេលនេះតទៅខណៈរាជរដ្ឋាភិបាលកម្ពុជាក៏បានជួលដំណឹងជាផ្លូវការទៅប្រទេសវៀតណាមនិងប្រទេសលាវរួចហើយដែរទាក់ទងនឹងបញ្ហានេះក្រុមអ្នកតស៊ូមតិកម្ពុជាដែលហៅកាត់ថា CAT CAT បានអះអាងថាកាលពីពេលថ្មីៗនេះឯកសារទាំង11នៃកិច្ចព្រមព្រៀងគម្រោង CLV មិនមានឯកសារណាមួយដែលបានផ្ដល់សច្ចាប័នឬការចុះហត្ថលេខាទទួលស្គាល់ពីព្រះមហាក្សត្រខ្មែរទេលើសពីនេះទៀតកិច្ចព្រមព្រៀងទាំងនេះក៏មិនមានការអនុញ្ញាតដោយច្បាប់និងរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាដែរ។